ប៉ុន្តែអំបញ្ញមិញទទួលបានលើកឡើងថាការបោះឆ្នោតធ្វើជ្រើសរើសរដ្ឋាភិបាលកម្ពុជានឹងមានបញ្ហាដោយសារតែមានច្បាប់សម្រាប់ចងអនុយោបាយទប់ស្កាត់ប៉ុន្តែពេលខ្ញុំសួរថានៅឆ្នាំ2018ថាតើអាចមានបញ្ហាទៀតទេគឺថានឹងមានបញ្ហាបន្តទៀតព្រោះអីបានមានន័យថាច្បាប់ទប់ស្កាត់នៅឆ្នាំដែលបោះឆ្នោតកន្លងផុតទៅនឹងមិនអាចទប់ជាប់នៅឆ្នាំ2000ចរន្តឆ្នាំ2018តទៀតឬមួយយ៉ាងម៉េចពូយល់ខ្ញុំគឺថាការបោះស្រុកឃុំវាសំខាន់ប៉ុន្តែមិនស្អីសំខាន់ដូចបោះស្រុកជាតិទេប៉ុន្តែក្នុងអាណត្តិទី4នឹងសម្រាប់ប្រព័ន្ធគុំប្រកាសខ្ញុំគឺថាតែជាប្រតិបត្តិកម្មសន្ទុះនោះដូចខុសពីធម្មតាហើយយើងចេះមានស្មារតីទប់ស្កាត់កុំឲ្យមានភាពរញ៉េរញ៉ៃហើយត្រង់នោះខ្ញុំមានអារម្មណ៍ដូចនេះមានខ្ញុំស្វាគមន៍ដោយមិនឃើញខ្មែរកាប់ចាក់នេះប៉ុន្តែនៅក្នុងការបោះឆ្នោតជាតិមិនមែនដូចឃុំទេណាដូចយើងឃុំគណៈបច្ចេកជនខ្ញុំមិនហ៊ាននិយាយចំនួននេះព្រោះយើងគ្មានសិទ្ធិទេយើងឃើញថាជាង1000កៅអីនៃឃុំបានទៅគណៈបច្ចេកជនកម្ពុជាហើយប្រមាណ500កៅអីសម្រាប់គណៈបច្ចេកជនស្រុកជាតិហើយដូចនេះនេះគឺជាប្រជាបរតគាត់បែងចែកអាសនៈសម្រាប់ពីឃុំនោះគឺសំស្របទៅនឹងឆន្ទៈប្រជាបរតដូច្នេះអានេះគឺជារឿងមួយជាការសាក់របស់តេសមួយសម្រាប់ទៅអាណត្តិបោះតោជាតិបិណ្ឌបោះតោជាតិគុំភ្លេចគឺដំដើមដំណែងជានាយករដ្ឋមន្ត្រីបើយើងនិយាយចំគឺដើម្បីគ្រប់គ្រងប្រទេសជាតិហ្នឹងហើយគណៈបកប្រជាជនកម្ពុជាគេគ្រប់គ្រងជាសាធារណរដ្ឋហើយឥឡូវហ្នឹងគណៈបកប្រជាជាតិក៏ដូចជាគណៈបកដែលតាំងខ្លួនជាអ្នកប្រជាធិបតេយ្យក៏តស៊ូតាំងពីអាណត្តិទី1រហូតដល់អាណត្តិទី5ដូចអត់មានទុកជាអ្វីទាំងអស់ប៉ុន្តែគំនិតថាក្នុង30ឆ្នាំដែលគណៈបកប្រជាជនគឺគ្រប់គ្រងគេបានធ្វើអីច្រើនទោះមានចន្លោះប្រហោងមួយចំនួនអូខេប៉ុន្តែគេសាងសង់30ឆ្នាំហើយយើងមកចង់ដណ្ដើមអំណាចគេដោយការបោះឆ្នោតជាពិសេសគណៈបព្វជិជនយើងត្រូវធ្វើការពិចារណាតាំងពីសុខឲ្យសុខចិត្តឲ្យយើងស្រួលណាតើនឹងនេះយើងមានការព្រួយបារម្ភប៉ុន្តែបើសិនជាគណៈបព្វជិជនគេមានបទកម្មដូចថាឆាឆៅឬយល់ឡេះមិនចង់ឲ្យគណៈបកស្រុកគូជាតិមានជោគជ័យគេមានសមត្ថភាពច្រើនណាស់ដើម្បីទុកស្កាត់គំឲ្យគណៈបកស្រុកគូជាតិបានជោគជ័យប៉ុន្តែយើងឧទាហរណ៍ប្រសិនជាគណៈបកស្រុកគូជាតិបានជោគជ័យវិញខ្ញុំចង់សួរទៅគណៈបកស្រុកគូជាតិថាបើសិនជាគាត់បោះឆ្នោតឈ្នះអានេះឈ្នះអានេះក៏ឧទាហរណ៍ទេហើយបើសិនជាគណៈបព្វជិជនគេមិនផ្ដល់អំណាចឲ្យដូចដែលយើងធ្លាប់បានដឹងនៅក្នុងអាណត្តិទី5 2013
ខ្ញុំចង់តើអ្នកនៅកម្ពុជាគាត់ដោះស្រាយយ៉ាងម៉េចបើសិនគាត់ដោះស្រាយថាយើងទៅប្តឹងអន្តរជាតិហើយយើងញុះញង់សហរដ្ឋអាមេរិកអានេះគាត់ជាឧទាហរណ៍ទេឲ្យលើកតបបបៃស្រុកខ្មែរដោយសារតែយើងបោះឆ្នោតមិនមានយុត្តិធម៌ឬក៏មិនព្រមចាញ់ញុំព្រមស្រះមិនថាក៏អត់បានកើតតើនៅនឹងខ្ញុំចង់ដឹងការដោះស្រាយរបស់អ្នកដឹកនាំកម្ពុជាហើយបើសិនជាមានបញ្ហាហើយតបាយើងបង្កើតច្បាប់ថាมันអាចតបាហើយចង់ដឹងយើងចង់ដឹងចាញ់ឈ្នះមានតែម្នាក់អីប្រធានគូជបគាត់មានសិទ្ធិប្រកាសអ្នកណាឈ្នះអ្នកណាចាញ់ហើយដូចនេះក្នុងនៃដែលមានតែម្នាក់ប្រធានគូជបមានសិទ្ធិប្រកាសអ្នកណាចាញ់អ្នកឈ្នះខ្ញុំថាកន្លែងនឹងសំខាន់ណាស់ហើយគូគូថាណាស់ដែរបើសិនជាការបោះចោលនឹងមិនត្រឹមត្រូវហើយប្រធានគូជបនោះគាត់ប្រកាសឲ្យគណៈបកប្រជាជនស្ទះអត់ខកត្រង់នឹងមានបញ្ហាយ៉ាងម៉េចគេយុត្តិធម៌មិនយុត្តិធម៌គូគេមានសិទ្ធិប្រកាសថាអ្នកណាស្ទះអ្នកណាចាញ់ហើយបើគេប្រកាសខុសគូគេមានសិទ្ធិថាការប្រកាសគេនឹងត្រឹមត្រូវគេបានចាញ់ទៅច្បាប់គូជបដែរត្រង់នឹងមានបញ្ហាហើយដូចនេះបើយើងមានសិទ្ធិតវ៉ាហើយយើងមានសិទ្ធិធ្វើអ្វីទាំងអស់តែតម្រូវដល់យើងដឹងថាការបោះចោលនឹងមិនត្រឹមត្រូវមានតែតម្រូវស្អីតែមួយទេកាត់ចាស់គ្នាយើងពួយបរំត្រូវនឹងមានបាទអរគុណពូលោកនាងកំពុងស្ដាប់ការផ្សាយផ្ទាល់របស់កម្មវិធីក្រីសង្គមនៅថ្ងៃនេះ